នាយករដ្ឋមន្ត្រីនៃកម្ពុជាបានមានប្រសាសន៍ថាកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការ CLV មានតាំងពីឆ្នាំ1999ខណៈគណបកប្រជាជនកម្ពុជាមិនមែនដឹកនាំសភាតែម្នាក់ឯងនោះទេគឺមាន3គណបកទៀតចូលរួមហើយអ្វីមិនមានការជំទាស់តើក៏បំណងអ្វីទៅបើមានការជំទាស់ប្រឆាំងនឹង CLV នៅពេលនេះសូមស្ដាប់សេចក្តីរាយការណ៍បន្តសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃកម្ពុជាបានថ្លែងថាឆ្នាំ1999នៅរដ្ឋសភាមិនមែនមានតែគណៈបកប្រជាជនកម្ពុជានោះទេគឺមានបកច្រើនរួមទាំងបកសំរងស៊ីផងដែរហេតុអ្វីបន្តវ៉ារឿងកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណចាំបាច់អីបានជានៅពេលចរន្តចាប់ផ្ដើមឡើងបានដុតបន្ថែមចោះពេលដែលខ្លួននៅជាសមាជិកសភាមាន55កៅអីក្នុងសភាមិនក៏មិននិយាយរឿងនេះសម្តេចមហាបវរធិបតីហ៊ុនម៉ាណែតបានថ្លែងចោទសួរទៅកាន់ក្រុមប្រឆាំងដូចនេះនាព្រឹកថ្ងៃទី15ខែសីហាឆ្នាំ2024នេះឱកាសដែលអញ្ជើញសំណេះសំណាលជាមួយអាចារ្យនេះចំនួន 1,000 នាក់នៅវិទ្យាស្ថានជាតិអប់រំសម្តេចធិបតីហ៊ុនម៉ាណែតបានថ្លែងយ៉ាងដូចនេះថាហើយអ្នកនឹងបំផុសបំផុលខ្ញុំសួរដោយឆោតកិច្ចព្រមព្រៀងកិច្ចសហប្រតិបត្តិការពី99គណៈបកប្រជាជនមិនមែនជាគណៈបកដែលដឹកនាំសភាម្នាក់ឯងទេពី99មាន3គណៈបក2003គណៈបករបស់លោកនឹងក៏នៅក្នុងសភាដែរមិនក៏មិនតវ៉ាជំទាស់ពេលនោះស្ងាត់ម៉េះបើន័យថាអស់លោកក៏យល់ថាកិច្ចព្រមព្រៀងមិនគួរថ្នាក់ទុំឯងឥឡូវឃើញចាប់ផ្ដើមបំផុសចេញមកបំផុសឃើញចរន្តចាប់ផ្ដើមដុតបន្ថែមចុះពេលដែលគាត់នៅសមាជិកសភាគណៈបកគាត់មាន55កៅអីក្នុងសភាមិនក៏មិននិយាយរឿងហ្នឹងបងប្អូនសួរមើលបកប្រឆាំងឲ្យតែរដ្ឋាភិបាលធ្វើអីខុសគ្រោះថ្នាក់គេយកតែអាកាសហ្នឹងដើម្បីវាយខ្លាំងផុតក្នុងសភាពេលដែលខ្លួនឯងនៅក្នុងសភា55កៅអីហើយតាំងពីអាណត្តិទី1មាន3បកនោះអូអាណត្តិពី99មកយើងបោះចោត98មាន3បាក់ដែលចេញដបងនោះហេតុអីក៏មិននិយាយថាអានឹងខុសបងប្អូនយុវជនគួយខ្ញុំហៅខ្លះគួយចោះនៅគ្នាដែលតាមស្ដាប់តាមអ្នកយុយយើងសុំសួរច្បាស់តែហេតុអីបានពីមុនលោកអ៊ំលោកតាលោកវីរៈបរោះមិនតវ៉ាពេលដែលខ្លួននៅក្នុងសភាកែងនៅក្នុងសភាហីសភាអាណត្តិ5ឆ្នាំគាត់នៅតាំងពី98រហូតទៅដល់2017ប្រមាណ10ឆ្នាំជាង10ឆ្នាំជាងជិត20ឆ្នាំហេតុអីក៏មិនជំទាស់ពេលនោះគិតថាអានឹងត្រូវដែរទេហើយឥឡូវទុំឃើញចរន្តនេះតាំងប៉ើងចេញមកដុតឆេះបន្ថែមឲ្យក្មេងៗមកធ្វើសកម្មភាពគ្រោះថ្នាក់ហើយអ្នកដែលស្រែកខ្លាំងជាងគេនឹងនៅជប៉ុនខ្លួនឯងទៅទាំងយកទាំងឪពុកម្ដាយធានាយកទៅនៅដឹកកប៉ាល់ហោះចេញហើយឲ្យគេមកដុតបំផុសអ្នកផ្សេងឲ្យប្រឈមជាមួយរដ្ឋម្ដាយសិតតែរៀបចំគោលដៅនេះរៀបចំឲ្យគោលដៅទៀះអ្នកនេះអ្នកនេះបើមានចាប់ផ្ដើមហើយបើមានចាប់ផ្ដើមហង្សាគេមានថាចាប់ផ្ដើមដំបូងនៅទីលានបន្ទាប់មកត្រូវតែដើរទៅទូតនេះបន្ទាប់មកត្រូវតែឈាមគេថាត្រៀមទុបតុលមួយអាញាធរព្រោះគេឲ្យច្បាប់ត្រឹមតែធ្វើនៅកន្លែងនេះទេចឹងពេលតែបុកទម្លាយទៅដោយនៅអង់គ្លេសចឹងគាត់សុំនៅនេះតែបុកទម្លាយទៅកាន់នោះប៉ូលីសគេទប់ព្រោះតែឯងទៅប៉ះពាល់ចរាចរណ៍ប្រជាពលរដ្ឋអ្នកផ្សេងធ្វើដំណើរអស្ថិរភាពចឹងគេត្រៀមសេណារីយ៉ូនឹងទី1ធម្មតាទី2ត្រូវតែបុកយកញាត់ទៅដាក់ចឹងយើងរំពឹងថានឹងប៉ះគ្នាយើងត្រៀមហើយ
ហើយគេថាបើប៉ះគ្នាលើកដំបូងហើយតើកើតមានបញ្ហាចលនាទូទាំងប្រទេសនឹងងើបឥឡូវខ្ញុំសួរប្រជាពលរដ្ឋយើងរួមទាំងអ្នកដែលស្ដាប់អ្នកស្រែកពីក្រៅប្រទេសមកនោះថាតើអំពើបែបនេះរៀបចំទាំងក្របបៃរៀបចំទាំងក្របដបទឹកសាំងរៀបចំទាំងដបងរៀបចំទាំងជាពីមតើនេះឬការត្រៀមឧបករណ៍សម្ភារៈសម្រាប់ធ្វើបាតកម្មអហិង្សាទី2ផែនការគោលគំនិតចេញច្បាស់លាស់ហើយគឺផ្ដួលរំលំរដ្ឋាភិបាលមិនមែនត្រឹមដកមិនដកចេញពី CLV ទេអញ្ចឹងបងប្អូនសួរមើលកែងខ្លាចបាត់ប្រទេស50ឆ្នាំ25ឆ្នាំតើចាំបាច់ឈានទៅដល់ការបែកបាក់ទឹកដីអស្ថិរភាពថ្ងៃនេះធ្វើអីព្រោះបបែកកថ្ងៃនឹងទៅឆ្នាំទៀតនៅតែធ្វើឲ្យសកម្មភាពមិនស្ទេធ្វើឲ្យខ្មែរកាន់តែខ្សោយនឹងហើយជាការបាត់បង់ទឹកដីដោយស្វ័យប្រវត្តិនោះបាត់បង់ការពឹងផ្អែកទៅលើកម្លាំងខ្លួនឯងព្រោះកម្លាំងខ្លួនឯងឥឡូវតែចែកគ្នាជាតំបន់ទួតទេតំបន់បែកគ្នានេះជាការពិតអញ្ចឹងរាជរដ្ឋាភិបាលស្ដាប់អ្នកណាថាហេតុអីក៏មិនស្ដាប់ប្រជាពលរដ្ឋខ្ញុំស្ដាប់ហើយតែប្រជាពលរដ្ឋមាន3ក្រុមខ្ញុំត្រូវតែស្ដាប់អ្នកកដាលអ្នកកដាលគឺជាអ្នកដែលមិនចង់ឲ្យបាត់បង់អធិបតេយ្យភាពបាត់បង់ទឹកដីបាត់បង់ការអភិវឌ្ឍប្រទេសធានាឲ្យបាននៅស្ថិរភាពកុំឲ្យគាត់លំបាករស់នៅអាចារ្យអាចារ្យនេះទុកពេលឲ្យខ្ញុំពេលគេការធ្វើពិធីការផងកុំឲ្យគេលើកពេលទៀតសម្ដេចថាបដិហ៊ុនម៉ាណែតបានបន្ថែមថាជាធម្មតាបកប្រឆាំងនៅពេលឃើញរាជរដ្ឋាភិបាលធ្វើអីគ្រោះថ្នាក់គេយកតែឱកាសនោះដើម្បីវាយប្រហារហើយខ្លាំងបំផុតនៅក្នុងសភាខណៈពេលដែលខ្លួនមាននៅក្នុងសភា55កៅអីហើយកាលនឹងមានរហូតដល់3បកហេតុអីក៏មិននិយាយថាកិច្ចសហប្រតិបត្តិការតំបន់អភិវឌ្ឍត្រីកោណវាខុសទៅសម្ដេចថាបដិហ៊ុនម៉ាណែតក៏បានចោទសួរទៅកាន់យុវជនចំនួនក្រោយដែលបានស្ដាប់តាមការញុះញង់និងសុំសួរច្បាស់ថាតើហេតុអ្វីបានជាពីមុនលោកអ៊ំលោកតាលោកវីរៈបរោះខ្លួនមិនតវ៉ាពេលដែលខ្លួននៅក្នុងសភាខណៈដែលសភាមានអាណត្តិ5ឆ្នាំហើយខ្លួនបាននៅតាំងពីឆ្នាំ1998រហូតដល់ឆ្នាំ2017មានរយៈពេលជិត20ឆ្នាំហើយហេតុអ្វីបានជាមិនជំទាស់ពេលនោះឲ្យហើយឬគិតថាកិច្ចព្រមព្រៀងនេះត្រូវដែរហើយមកដល់ពេលនេះនៅពេលដែលឃើញចរន្តតវ៉ាទើបចេញមកដុតបន្ថែមហើយឲ្យក្មេងៗមកធ្វើសកម្មភាពគ្រោះថ្នាក់សម្ដេចថាបដិហ៊ុនម៉ាណែតបានបន្ថែមដែរថាមានអ្នកដែលស្រែកខ្លាំងជាងគេគឺកំពុងនៅប្រទេសជប៉ុនខណៈដែលខ្លួនឯងទើបតែបានធ្វើលិខិតធានាយកឪពុកម្ដាយទៅនៅជាមួយហើយបែរជាមកបំផុសឲ្យគេមកប្រជុំជាមួយរដ្ឋអំណាចទៅវិញដែលបានសុទ្ធតែរៀបចំគោលដៅចាប់ផ្ដើមនៅទីលានហើយបន្តដើរតាមស្ថានទូតនិងត្រៀមទប់ទល់ជាមួយអញ្ញាធរជាបន្តបន្តផងដែរសម្ដេចថាបដិហ៊ុនម៉ាណែតក៏បានចោទសួរទៅកាន់ប្រជាពលរដ្ឋនិងអ្នកដែលបានស្ដាប់តាមការញុះញង់ពីក្រៅប្រទេសមកនោះថាតើអំពើដែលបានរៀបចំទាំងក្របបែករៀបចំទាំងដបសាំងរៀបចំដំបងរៀបចំជំពីមតើនេះឬការត្រៀមរៀបចំឧបករណ៍សម្ភារៈសម្រាប់ធ្វើបាតុកម្មអហិង្សាទី2ផែនការគោលគំនិតចេញច្បាស់លាស់ហើយគឺផ្ដួលរំលំរដ្ឋាភិបាលមិនមែនត្រឹមដកឬមិនដក CLV នោះទេ
សម្ដេចថាបដិបត្តិបន្ថែមថាសូមបងប្អូនសួរមើលក្រែងខ្លាចបាត់ប្រទេសក្នុងពេល25ឆ្នាំឬ50ឆ្នាំតើចាំបាច់ឈានទៅដល់ការបែកបាក់ទឹកដីនិងអស្ថិរភាពពីថ្ងៃនេះធ្វើអីព្រោះបើធ្វើតែដូចនេះគឺនឹងធ្វើឲ្យខ្មែរកាន់តែខ្សោយនិងឈានដល់ការបាត់បង់ទឹកដីដោយស្វ័យប្រវត្តិបាត់បង់ការពឹងផ្អែកទៅលើកម្លាំងខ្លួនកម្មវិធីនេះឧបត្ថម្ភដោយស្រាបៀរកម្ពុជាThank you.